Hide away. Hide away. Break that jaw bone. ក្នុងបេះដូងបោះក្នុងលីយបោះទៀតបងហើយអូ my god ជីវិតបងតតែស្អាតត្រង់បែកព្រះបងសើគួរបងបែកអង្គហើយបងសើឈួតវងវែងអូហើយវិញអូវិញអូណាអញ្ញាអញ្ញា
គេគេគាត់គាត់ទៅឆ្លាញ់